របស់របស់នៅគឺចាញ់ជកងបាក់ហើយចាញ់ច្រើនកាត់ចេញពីការតបានហើយថ្ងៃក្រោយមកមានរបស់តិចតួយ៉ាងនេះហើយមករយយើងទៀតទៀតមិនសម្រាប់ចាស់អ្នកបន្តមកបាញ់បាញ់បាញ់ទៅគ្រូទេហើយខែមិនទៅហើយគេដកអស់ហើយមិនដឹងទេអេអ្នកនាងមានម្នាក់ទៀតខ្ញុំមានជំងឺទេលោកមានជំងឺខ្ញុំមានជំងឺទេលោកមានជំងឺហើយប្រថាមានទេអត់មានទេអត់មានទេខ្ញុំថាលោកមានជំងឺគឺមានជំងឺហើយអត់មានទេអត់មានទេអ្នកនាងអត់មានទេខ្ញុំមានទេប្រថាមានទេអាយោដោយបានក្រន់ហើយខ្ញុំជាហើយសូមអរគុណអ្នកគ្រូពេទ្យសូមអរគុណអ្នកគ្រូពេទ្យសូមអរគុណអ្នកគ្រូខ្លាហានអូសូមអរគុណអ្នករីខ្លាសូមអរគុណសូមអរគុណអ្នករីខ្លាហានសូមអរគុណសូមអរគុណខ្ញុំជាហើយខ្ញុំបាត់ហើយសូមអរគុណខ្ញុំជាហើយសូមអរគុណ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 មីបងហើយឈីសុសិនរបស់ខ្ញុំចរិយថាហើយឆ្អែតដល់ហើយណោះរុននៅក្នុងលោកពេលតែញ៉ាំឆ្អែតហើយនឹកស្រុកកំណាស់លបងឆៃមានស្បៃមាត់មែនសរសើរខ្ញុំពេកហើយឲ្យតែលបងខំរៀនសូត្រហើយប្រឹងប្រែងស្ទាបស្ទង់ជាមួយខ្ញុំធ្វើដំណើររួមគ្នាណាអេបងប្រុសបងប្រុសពួកបងកំពុងដេញស្អីហ្នឹងនេះជិះសម្លាប់ស្រុកខ្ញុំណាកម្មវិធីដំណើរប្រពន្ធអ្នកណាឆ្នះគេបានប្រពន្ធមួយអូធ្វើបានធ្វើបានបានប្រពន្ធដណ្ដើមប្រាក់បានហើយបានប្រពន្ធទៀតការងារនេះស័ក្តិសមនឹងខ្ញុំណាហេចង់ធ្វើនេះខ្ញុំចង់ណាអេណែសិជបងត្រូវទៅតកោតខាងតដឹងប្រពន្ធផងណាដល់បងទៅណាវិញនេះគ្មានបញ្ហាទេទៅពេលយើងតាមមួយខ្សែធូបប្រហែលបានមួយឬពីរណោះមួយពីរអ្នកប្រុសរបួសនេះធ្ងន់ណាស់តើអាចជួយបានទេរបួសសាស្បាយស្រួលជាបានទេតែជិបចុះរបស់នេះជបុកជបលណាត្រឹមមើលតើនឹងអាចត្រាំបានប្រហែលថ្ងៃទេអខ្ញុំមួយអខ្ញុំមួយសុស្ដីអបសាក់ប៉ុណ្ណឹងងាយស្រួលណាអូយកាត់ជើងបងខ្ញុំយល់ហើយមានឈ្នះឈើឈើចាញ់ដីខ្ញុំទៅហើយខ្ញុំឈ្នះហើយអាយ៉ាហូអាThank you.
កូនកុំមកចាំសុំជួយអង សុំជួយអង្គប្រហែលតែដាក់បានកូនកុំមកដល់ស្រស់ភពផងម្នាក់អើយអើយអូយម៉ែអើយណាប់ប្រលើខ្លួនអ្នកនេះម្នាក់នេះក្រអូបនឹងស្អាតណាស់មែនទេនោះគឺមែនហើយមិនមកកុហកខ្ញុំទេរលឹកដល់ខ្ញុំសួរឯងឯងតែងតែថាត្រូវខ្ញុំសួរឯងម្ដងទៀតតែនឹងពិតជាស្អាតណាស់មែនទេខ្ញុំមិនហ៊ានកុហកអ្នកប្រុសទេព្រមមើលលើខ្លួនមនុស្សស្រីដែលស្អាតតែតែមានក្លិនក្រអូបពិសេសបែបនេះមែនទេនេះមានរបបកំប្រឹងក្រោកអីប្រយ័ត្នដល់ណាដល់ក៏លោកជានេះជួយខ្ញុំអីទីនេះជាខ្លាំងណាខ្ញុំឈ្មោះស៊ីវធីនេះកំខ្លាចអីនៅទីនេះមានសុវត្ថិភាពពុកនឹងម៉ែខ្ញុំផ្ទះរបស់ខ្ញុំខ្ទេចខ្ទេចអស់រលែងហើយនេះមិនឈ្មោះអីដែរហេតុអីអ្នកទាំងនោះតាមសម្លាប់នោះថាងយូសេនឈ្មោះរបស់ខ្ញុំគឺថាងយូសេនអ្នកដែលសម្លាប់គ្រួសារខ្ញុំគឺពួកសាសនាចន្ទលោហិតសាសនាចន្ទលោហិតគឺពូវាទៀតនៅថ្ងៃនោះតាមឲ្យខ្ញុំចង់ឆ្លងបន់ខូកំណត់ខ្ញុំដែរសบายចិត្តប៉ុន្តែមិននឹកស្មានថាពួកគេសាហាវយ៉ាងនេះចូលមកដល់ផ្ទះខ្ញុំដែរមិនដឹងសោះខ្មៅអីក៏សម្លាប់ឪពុកម្ដាយរបស់ខ្ញុំមនុស្សស្លាប់មិនអាយរួញទេនាងកាត់ចិត្តខ្លួនទេខ្ញុំមិននឹកស្មានថាថ្ងៃខូបកំណត់របស់ខ្ញុំប្រែខ្លាយទៅជីថ្ងៃបន្សពឪពុកម្ដាយខ្ញុំទៅវិញត្រឹមខ្ញុំពីការភ្នែកតាំងពីទូពិតមែនតើក្នុងជីវភាពរស់នៅមានការពិបាកបន្តិចប៉ុន្តែរស់នៅក្នុងភាពងងឹតក៏មានផលល្អរបស់វាដែរយ៉ាងហោចណាស់មើលមិនឃើញអ្វីដែលមិនចង់ឃើញ